អានឹងវាខុសគ្នាប្តីគេខ្លះគេខំរកខំអីប្តីឯងគិតតែផឹកហើយលេងអានឹងកំតូចចិត្តព្រោះញោមមិនបានប្តីល្អព្រោះប្តីល្អចូលបួសអស់ហើយញ៉ានេះតើឲ្យនឹងប្រាប់ញោមយកតបន់ទៅចុះបាននិយាយលេងសើចទៅណាញោមគេសបត់ឲ្យចុកពោះលោកស៊ីមរៀបអូនឹងគេដែរបងហើយហៅបាយបដាអីបដាអាហៅខ្លះឥឡូវពងអស់បាទឡើងអូនសុកសុកចិត្តហ្នឹងគឺសុកចិត្តសុកទទួលស្គាល់ការអូយតើអូលោកបែងចែកនេះញាក់គាត់គេត្រាស់ទទួលចំឡាំងល្អតែអានដាក់មកណៃយើងមានបណ្ណាយើងយកប៉ុណ្ណឹងបានបណ្ណាត្រេកអរប៉ុណ្ណឹងអានឹងទៅជាសុកពិតប្រកបបងសុខបយ៉ាងទៀតមិនអោយឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសុខនោះមាន4យ៉ាងបើញោមយកមីក្រូនេះលើដល់ក្រោយច្បាស់ច្បាស់ណាបើមិនច្បាស់យកអូវឡយកក្បាលមួយទៀតតាមពីរចាសុខបយ៉ាងទៀតព្រះសម្មាសម្ពុទ្ធជាម្ចាស់អាយ៉ានេះបានលុយព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាសុខមាន4យ៉ាងទី1អដ្ឋសុខសុខព្រោះមានទ្រព្យទី2បរិភោគៈសុខសុខព្រោះចេះចាយវាយទ្រព្យទី3អនណៈសុខសុខព្រោះមិនជំពាក់បំណុលគេទី4អនវជ្ជសុខសុខព្រោះគ្មានទោសឥឡូវនេះញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយស្ដាប់ហើយពិចារណាទី1អដ្ឋសុខសុខព្រោះមានទ្រព្យគេថាអ្នករស់ព្រោះមានទ្រព្យតែមានអ្នកងាប់ព្រោះទ្រព្យដែរអាមិនចឹងវិញយោដូចចេកឫស្សីស្លាប់ព្រោះផ្លែរីឯដំរីស្លាប់ព្រោះភ្លុកគេថាអ្នករស់ព្រោះមានទ្រព្យតែមានអ្នកខ្លះងាប់ក៏ដោយសារទ្រព្យដែរហេតុអ្វីចម្លើយទលសូលោកគ្រូធំបន្តគេថាទ្រព្យសម្បត្តិអ្នកណាក៏ចង់បានដែរឲ្យតែមានទ្រព្យគេថាមានសុខប៉ុន្តែអ្នកខ្លះមានទ្រព្យហើយអត់សុខទេមូលហេតុអ្វីមកពីស្រឡាញ់ហូបហែងទ្រព្យសម្បត្តិចាយវាយក៏មិនហ៊ានចាយប្រើប្រាស់ទិញរបស់របរក៏មិនហ៊ានមហោមហាគេមួយថ្ងៃមួយថ្ងៃឆ្ងាញ់មួយពេលពីរពេលឯងឯនោះស្លោពីព្រឹកពីដល់ល្ងាចអាហ្នឹងមានអ្នកខ្លះញោមណាមិនមែនញោមយើងនេះទេហូបហែងនឹងទ្រព្យសម្បត្តិនៅស្រុកខ្មែរមួយញាតញោមនៅស្រុកឈូកគាត់នៅផ្ទះចាក់សោ3ជាន់មួយថ្ងៃនោះបញ្ចប់ដល់2000នេះប្រពន្ធហើយកូនគេដើរលេងឯងនៅដេកអោបមីព្រោះគាត់នឹងជាមានវិមុតឥឡូវចិត្តងប់ហើយណ៎នេះហើយខ្លាចគេចូលកន្លែងហ្នឹងឡើងដូចសបុកជ្រូកចឹងចូលទៅឆ្អេះឆ្អាតទៅមើលសោចាក់3ជាន់អ្នកណាចូលលេងអីអើមើលឃើញមុខអីបានហ៊ានឲ្យចូលហើយនោះបញ្ចប់តែមួយថ្ងៃ2000ហើយញាតិញោមគិតមើលហើយហួងហែកបានប្រយោជន៍អីចំនួនព្រះនឹងមានសម្ដែងនៅក្នុងមង្គលដ្ឋទីបនីណាសទ្ធិមួយនោះមានទ្រព្យប្រមាណជា40កោដស្រឡាញ់ពេញចិត្តហួងហែងទ្រព្យសម្បត្តិពេកដាច់ខ្ចោលមាត់តកោពោះថ្លាន់យាមទ្រព្យនឹងហើយញាតិញោមសង្វេតមានទ្រព្យសម្បត្តិហើយដល់ឡាពេលស្រឡាញ់ហួងហែងពេកទៅដាច់ខ្ចោលតកោពោះថ្លាន់អមួយទៀតសទ្ធិមួយទៀតហួងហែងទ្រព្យសម្បត្តិចឹងដែរគាត់ទ្រព្យសម្បត្តិនៅមាត់ទន្លេព្រោះចំនួនព្រះអត់មានទនីគេដែរ
ដល់ពេលស្រឡាញ់ហួងហែងនឹងទ្រព្យសម្បត្តិនឹងពេកកើតជាសត្វកណ្ដុលយាមទ្រព្យនឹងឯងតាទេទាំងអស់និយាយប្រមាថឲ្យខ្លីគឺតាទេទាំងអស់ហើយទ្រព្យសម្បត្តិនឹងអ្នកខ្លះចង់បានពេករហូតដល់រោគស៊ីទៅចង់បានពេកភ្លេចពេលធ្វើបុកភ្លេចពេលដើរលេងភ្លេចពេលហូបឆ្ងាញ់ដោយសារតែខ្លាចអស់លុយអានឹងហើយយត់ញោមដែលថាអ្នករស់ព្រោះមានទ្រព្យតែមានអ្នកងាប់ព្រោះទ្រព្យដែរចង់មានពេកឈឺល្មមល្មមមិនដេកមិនសម្រាកខំប្រឹងប្រែងស្វែងរកទីបំផុតងាប់ចោលប្រាក់ចោលលុយចោលមាសចឹងមែនទេយត់ញោមមែនទេហើយមានរឿងច្រើនទៀតដែលអាត្មាត្រង់ទៅលើកឡើងជាខុសតាងដើម្បីបញ្ជាក់ឲ្យដឹងថាអ្នករស់ព្រោះមានទ្រព្យតែមានអ្នកងាប់ព្រោះទ្រព្យដែរអាខ្លះមានពេកអត់តាក់ទនីគីសុកចិត្តនៅទុកផ្ទះគេភ្លន់តែបបាក់ណាឲ្យអញ្ចឹងចុះព្រោះអាមនុស្សខ្លះនោះវាកំណាញ់មានអ្នកមួយនោះគេថាគេខ្ចីលុយ 20,000 អត់មានលុយអត់មានដល់ផ្លូវចេញផ្ទះម៉ែឲ្យអស់ 20,000 ដុល្លារឯងចេះអស់លុយ 20,000 ដុល្លារអាហ្នឹងហើយកុហកគេបើថាមិនឲ្យប្រាប់តែមិនឲ្យហ្មងនោះអញ្ចឹងមែនទេញាតិញោមមិនឲ្យប្រាប់ថាមិនឲ្យហ្មងនោះហើយខ្លះមិនឲ្យគេឲ្យសបាត់ទៀតអូអញសបត់អញអត់មានទេបើមានអញឲ្យហើយអញចុះអាណាគេថាស្អីបើឲ្យក៏ឲ្យមកឲ្យក៏ឲ្យទៅបោះយើងទៅអារឿងសបត់ហ្នឹងអត់ស្រួលទេអាត្មានិទានរឿងខ្លីមួយឲ្យញោមស្ដាប់ដើម្បីឲ្យជ្រះក្អែលលោកអស់គ្នាសបត់តាអាត្មាខាងងូតទឹកវា4ថ្ងៃថ្ងៃនេះហើយញោមបាត់និយាយលេងសើចទេអត់ងូតទឹកបាយខាផ្សោះអូយឃើញទេក្រុមគ្រួសារមួយហ្នឹងម៉ែមួយឪមួយពីរកូនប្រុសមួយកូនស្រីមួយ4ឪនោះអ្នកជួញស្រូវម៉ែអ្នកចងការអញ្ចឹងអ្នកចងការហ្នឹងអ្នកចងការហ្នឹងថ្ងៃមួយគេទៅខ្ចីលុយគាត់អត់មានគាត់មានតែគាត់មិនឲ្យគេគាត់ក៏ហក់គេថាខ្ញុំអត់មានទេអីអត់មានទេបើសិនជាខ្ញុំមានហើយខ្ញុំក៏ហក់ថាអត់សូមឲ្យខ្ញុំស៊ីអាចទៅចុះសបត់អញ្ចឹងអាហ្នឹងមួយទៅឃើញទេហើយប្តីនោះអ្នកជួញស្រូវជួយចុះជួយឡើងដើម្បីឲ្យវាចំណេញច្រើនដាក់លាយកាអាហ្នឹងពីរទៅអាយអាកូនកូនស្រីឯនោះកូនស្រីកំមណាកូនស្រីកំមសាច់ម៉ែអានហើយទុកអញ្ចឹងទុកពេលបាយស៊ីបាយវាលុយស៊ីអស់ដល់តែពេលម៉ែស៊ូសាច់ទៅណាឆ្កាអីឆ្មាស៊ីអស់ហើយអាហ្នឹងមួយទៅមួយទៀតអាកូនប្រុសនោះបានខ្សែគោកវីលេខកវីកាកវីលេខកវីកាក្បាលម៉ែផោះទៅច្រូតកាត់សេចក្តីអាលចប់ព្រោះទេសនាថ្ងៃនេះទេខ្លីព្រោះអត់មានបំអីហងញោមឃើញទេនិយាយអំពីគ្រូសាទាំង4នាក់ហ្នឹងដាច់ខ្យល់ទៅញាតញោមម៉ែអានោះធ្លាក់ងាប់ពីមនុស្សនេះកើតជាប្រែតស៊ីតែអាចខ្លួនឯងហ្នឹងឯងមូលហេតុអ្វីអាឯងមានលុយហើយបើថាមិនឲ្យគេថាមិនឲ្យចាំបាច់ទៅសបត់ទៅអីតោះខ្លួនឯងបាបប្រកាសកុហកបើខ្ញុំមានលុយខ្ញុំអត់មានទេបើខ្ញុំមានសូមបើខ្ញុំមានខ្ញុំកុហកថាគ្មានសូមឲ្យខ្ញុំស៊ីអាចទៅចុះកើតជាប្រែតជួហើយស៊ីខ្លួនឯងជួហើយស៊ីខ្លួនឯងរេអាយអោអ្នកជួយស្រូវបន្លែបន្លំគេដាក់លេងកាមកើតជាប្រែតស៊ីដង្កាមឃើញទឹកទៅផឹកដង្កាមឃើញបាយទៅស៊ីដង្កាមតែស្អីក៏ដង្កាមរេអាយអាកូនប្រុសនោះវាកវីខ្សែត្រូវក្បាលម៉ែដល់តែពេលស្លាប់ទៅកើតជាប្រែតកាលអាយុ60គីឡូវ័យក្បាលខ្លួនឯងផាំងបាយខ្ទេចដោះឡើងវិញវ័យផាំងបាយខ្ទេចទៀតអាហ្នឹងបាបប្រកាន់រេអាយកូនស្រីនោះអាមហូបម៉ែអាំងទុកស៊ីបាយទាំងអស់គ្នាវាលួចស៊ីអស់ហើយម៉ែសួរថាមហូបបាទទៅណាបើថាឆ្មាស៊ីបាទហើយដល់ឡកជាប្រែតអាកញ្ចក់ដៃវែងវិញខ្ញាំសាច់ខ្នងខ្លួនឯងហើយវាស៊ីខ្លួនឯងដែរតែញឹកញើមមែនទេ
ចឹងបានថាកុំកុហកអីសោះមានឲ្យក៏ឲ្យបំឲ្យក៏អត់បានក៏រងតែថាចិត្តល្អក្រខ្លួនចាំទុកជាក្បួនជាក្បាលទៀនឃើញអ្នកទរពុតមកកំសត់បាត់គ្រាមមិនស្គាល់ពោះវិញហ៊ានឲ្យជឿខ្ចីទៅទៀវាមិនឲ្យតឹងទឿនយយយខឹងប្តឹងកើតក្តីអស់ទាំងត្រប់ចាស់ខាតទាំងត្រប់ថ្មីស្គមគោក្របីរវល់ទៅក្តីខានថែគោក្របីនៅផ្ទះងាប់ទាំងអស់ដោយសារស្អែកទៅប្តឹងខាតស្អែកទៅប្តឹងភ្លេចដាក់ស្មៅដាក់យបើគោស៊ីងាប់អស់លីចាំបាត់តាក្រុមហើយគាត់ថាមិនខុសទេញាតិញោមនឹងប្រាប់ញាតិញោមយកទៅប៉ុណ្ណឹងអញ្ចឹងទី1អដ្ឋិសកសកព្រោះមានទ្រព្យទី2បរិភោគៈសកសកព្រោះចេះចាយវាយទ្រព្យចាយវាយទ្រព្យហ្នឹងតាមនៃពុទ្ធសាសនាចាយវាយហ្នឹងមាន4សន្តានញាតិញោមស្ដាប់ហ្នឹងញាតិញោមព្រោះមិនងាយបានទេទេជាវាណាមោទីហ្នឹងណាបាននៅក្នុងឡាននោះមានពេលមានអីនិយាយធោះអាញោមស្ដាប់អញ្ចឹងទៅចាយវាយនឹងមាន4សន្តានចាយវាយនឹងបានប៉ុនអត់បាបទេទី1ដោះបំណុលចាស់ចិញ្ចឹមម៉ែឪម៉ែឪនោះគឺជាមេបំណុលតាំងពីយូរណាស់មកហើយញាតិញោមអញ្ចឹងយើងត្រូវចិញ្ចឹមគាត់ដោះបំណុលចាស់ចិញ្ចឹមម៉ែឪហើយចិញ្ចឹមម៉ែឪកុំខ្លាចអស់លុយព្រោះម៉ែឪចិញ្ចឹមកូនម៉ែខ្លះ5ដល់10នាក់អាត្មាទៅទេសនាជូនកូននៅរស់ទាំងអស់ប្រយ័ត្នប្រយ័ត្នអាពាក្យមួយគេថាម៉ែឪ2នាក់ចិញ្ចឹមកូន10នាក់រស់តែអាកូន10នាក់ចិញ្ចឹមម៉ែឪ2នាក់អត់រស់ដោយសារអីវាប្រចាំគ្នាបាយថ្ងៃហ្នឹងអាបងយកទៅហើយយ៉ាងអាបងហ្នឹងអាពៅហើយអាពៅអាកដាលហើយប្រចាំលេខប្រចាំកើតម៉ែឪចាស់ចាស់ផងមានអីលៀងតាចានហូបទឹកហ្នឹងបដ້ອຍទៅមានបាយណាហូបវល់ប្រចាំគ្នាហើយរឿងប្រចាំគ្នាហ្នឹងមិនកើតទេញាតិញោមសុខចិត្តដាក់វេនគ្នាអ្នកខ្លះចិញ្ចឹមម៉ែឪល្អល្អតបានម៉ែឪឈឺទៅពេលតា2ដងវាថារួយងាប់ទីក៏មានតិចតិចតាឈឺតិចតិចយាយឈឺចុះម៉ែឪយើងមានអ្នកដតីណាណាហើយយើងពិចារណាមើលម៉ែឪបើគាត់ចាំកូនខ្លាចអស់លុយមិនចាំដល់រស់ប៉ះទេទេចាំមែនទេញាតិញោមប្រហែលជាងាប់តាំងពីកើតហើយភ្លាមនោះក្នុងកូនមួយមួយបើតាមដឹងมันក្រោមពី10លានទៅ5000ទេញាតិញោមសម្រាប់បានរស់បានកើតមកចេះកលាប់តិចតួចនឹងឈឺតិចតិចអាចេះតិចតិចអាចុះតិចតិចហ្នឹងអ្នកតាខុសអ្នកតាយ៉ាងទៀតមានអញ្ចឹងទៀតអញ្ចឹងបានថាយើងគិតពិចារណាចាយវេទី1បោះបំណុលចាស់ចិញ្ចឹមម៉ែឪទី2បោះបំណុលថ្មីកូនប្រពន្ធកូនហ្នឹងក៏ជាបំណុលដែរប្រពន្ធហ្នឹងក៏ជាបំណុលដែរញាតិញោមដែរលើគេនិយាយថាចំណងប្រមាណប្រការញាតិញោម5ប្រការរាប់មិនមិនឃើញ5ក៏1ដៃ2ជើង2 5តែនៅក្នុងភាសាព្រះធម៌មានតែ3ទេទី1បុត្រតគីវេកូនជាចំណងកទី2ភរិយាហັດទេប្រពន្ធជាចំណងដៃទី3ធនាងបាទេទ្រពជាចំណងជើងស្ដាប់បានទេញាតិញោមអត់មាន5ទេណាឃើញតែ3ហ្នឹងទេបុត្រតគីវេកូនជាចំណងកកូនហ្នឹងជាចំណងករបស់យើងពេលវាចោលម្ដងលៀនដាប់ណាស់ញាតិញោមពិចារណាជាពិសេសវាតាមពួកម៉ាក់តាមភឿនវានឹងវាតាមតែគ្នាអាឯងម៉ែអ៊ូក្រគ្មានលុយទិញម៉ូតូល្អវារំអុកតែមិនឲ្យបានបំបានវាមិនទៅរៀនម៉ែអ៊ូដើម្បីកូនអាដាត់កូនពេកចំការគេយកលុយទិញឲ្យកូនស្រុកខ្មែរយើងមានច្រើនបែបច្រើនយ៉ាងណាចឹងបាទអាត្មាទេសនាអាត្មាបដោនខ្លាំងខ្លាំងដែរអាត្មាដាក់កូនទាំងឡាយបើមិនបានជួយជោគជួយចែកឲ្យឯងម៉ែអ៊ូក៏បំផ្លាញម៉ែអ៊ូទៅបានណាអាឯងមិនឲ្យស្អីម៉ែអ៊ូឲ្យជន់កម៉ែអ៊ូឲ្យឲ្យម៉ែអ៊ូថោកទៀតពីសារឯងទៀតអាកូនអញ្ចឹងគួរតែបំបកកើតបានល្អបើថាកូនណាដូច
លោកគ្រូធំដូចឡុងចាក់ថាបើកើតចោះខ្ញុំបើកើត20ក៏បាន30ក៏បានតែបើកូនណាកើតឡើងមកហើយតិចតិចទៅបង់អស់600,000កាលខែមួយខែ1,000,000ម៉ូតូទំតិចបាន3ថ្ងៃបត់ក៏ម៉ូតូដូរថែមលុយដូចផ្ទះអាហ្នឹងកុំបើកើតអីកូនម៉ាក់ម៉ាក់ហ្នឹងព្រោះកូននេះមិនឲ្យម៉ែអូនកប់ផ្កាទេហើយកូនហ្នឹងចំណងអាក្រក់ទៅលើមេតេញាតញោមចងតយើងចងតែនាងបាទេភរិយាហាត់ទេប្រពន្ធជាចំណងដៃប្រពន្ធហ្នឹងគឺជាចំណងដៃយើងហ្នឹងញាតញោមពន្ធប្រពន្ធមកពីទៅពាក្យថាពន្ធធៈគឺចំណងញោមចងអាក្រក់ណាស់ចឹងយល់ល្អព្រះអង្គគ្រូយឹមកសលព្រះអង្គគ្រូធំអីគុណជាបរិយាបឯគុណពីរអង្គនេះគុំសឹកអីសឹកទៅមិនកើតទេព្រោះអ្នកល្អល្អគេយកបាត់អស់ហើយនៅតែនាងណាខ្មោចចូលដើមពោចូលទេញោមអាល្អល្អគេស៊ីដាច់អស់ហើយហើយញាតញោមក៏ចឹងដែរបើចង់ឲ្យជាប់ពូជាប់អំបូរមួយទឹកនេះគុណអើយសឹកទៅយកកូនកណានាងនេះល្អជាងគេស្អាតចឹងទៅអត់ទេអានាងល្អល្អគេស្ដែងដឹងការហើយខាហើយមានចប់ពាក្យចប់អីអើតើនៅមាននាងមួយមុខដូចខ្មោចលុំទឹកសឹកទៅយោទៅបាទដែរញោមព្រោះមានរឿងលោកព្រះអង្គហ្នឹងលោកដូចលោកគ្រូធំយើងញ៉ឹងលោកបញ្ជនខ្សែជាងចិត្តហាឲ្យលោកថាមិនសឹកទេព្រោះលោកគឺជាគ្រូធម៌ផងណាលោកមិនសឹកទេមិនសឹកដាច់ខាតអីលោកនោះគឺជាគ្រូវិបស្សនាកម្មដ្ឋានបរិញ្ញកូនសិស្សរាប់រយអ្នកណាញោមកូនសិស្សលោកខ្លះឯកឧត្តមខ្លះអុកញ៉ាពេលរដូវបុណ្យទានម្ដងមកកាលគេមកជូនបានមានតិចទេគ្រូនោះយាតញោមហើយស្រាប់តែមានក្រមុំចាស់មួយក្រមុំចាស់មួយហ្នឹងយកចង្ហាន់ទៅប្រគេនលោកយកប្រគេនលោកថាទៅលើសាលាអត់ទៅប្រគេនលោកប៉នេះយ៉ាគេលោកបងណាដល់ឲ្យលោកក៏បាត់ទ្វារទៅដល់មកហូបពេលហូបវេលានាងហ្នឹងក៏យកទៅវិញទៅបានមួយថ្ងៃពីរមកទៀតយកចង្ហាន់មកប្រគេនលោកគេលោកណាលោកបងលោកគ្រូនោះលោកថាយកទៅលើសាលាឆានរួមគ្នាអត់ទេយកប្រគេនទៅលោកបងលោកក៏បាត់ទ្វារទៀតទៅអាសាទី3មកទៀតលោកថាយកទៅលើសាលាយកមិនយកអត់យកទេប្រគេនលោកបងបំយកអញវាយឲ្យលោកតាញោមទាញអាំងពាត់បដោមកដាក់ខ្វាក់បាត់ទឹកនៃនាងហូរ៉ាហាមប៉ុន្តែញឹមនាងនឹងសន្យាថាតើវាយអញប៉ុណ្ណេះហើយអញជីកកតាឯងទៅបានអាត្មាខ្លាចណាស់លោកគ្រូមើលមុខលោកគ្រូទីអូលោកគ្រូនៅក្រោយនោះហ្នឹងឯងហើយមុខដោយលោកគ្រូយើងហ្នឹងលោកកាញ់លោកថាបំមិនតោកអញវាយតើវាយទៅមានឲ្យវាយទៅលេចដាក់បាត់បាក់បាក់ហូរទឹកភ្នែកអើលាហាបដាទឹកភ្នែកហូរហើយមុខនោះញឹមតើវាយអញប៉ុណ្ណេះហើយអាចជិះកតើឯងទៅបានមានអីញាតញោមមានអីញាតញោមហើយញាតញោមស្ដាប់ឲ្យចប់កុំបត់ញ៉ៃញ៉ៃដល់ឡាពេលហើយតើថ្ងៃក្រោយយកមកទៀតលោកនឹងក៏កើតចិត្តអាណិតគេណែញាតញោមវិញហ៎កើតចិត្តអាណិតគេលោកគិតថានាងនេះឯងស្ដីកំថយឯងវៃកំថយបែបគូកម្មឯងអើយយ៉ាងលោកគ្រូអើយលោកគ្រូបែបគូកម្មឯងអើយយ៉ាងបានប្រមាណខែដាក់ថ្ងៃសឹកកូនសិស្សលឺតើលោកគ្រូសឹកមកបងលោកគ្រូអើយលោកគ្រូ
កុំសឹកអីលោកគ្រូអើយអាផ្លូវហ្នឹងមិនស្រួលទេលោកគ្រូបានលោកគ្រូថាអញដាក់ប្រាប់ឯងទេអាផ្លូវហ្នឹងនោះឯងគិតមើលយន្តហោះអញជិះហើយអាទេសភ្លើងអញក៏ជិះហើយដែរម៉ូតូអញក៏ជិះហើយដែរកង់អញក៏ជិះហើយដែរអញនៅតែជិះមកផ្លូវនោះស៊ីផៃទៅញោមសក់ដល់សក់ហើយមានកាយណាឯងវាជ្រុលហើយមានក្មេងដូចឡុងយ៉ាន់ថាឯណាឯងវាមានតែនេះស្អីវាកំមកចាស់ឯងហ្នឹងវាចិត្តហាដែរហើយមានកាយណាសែនញោមសែនសែនហើយអីហើយទៅក៏ធម្មតាខ្មែរយើងតែអ្នកកាហើយថ្មីថ្មីគេមិនយកបាយមកស្រាក់ទៅសុំពូទឹកពីលោកហើយលោកកាត់អំបោះក្រហមចេញជាយន់តឲ្យនោះដល់ទៅឲ្យដើរប្តីដើរមុខប្រពន្ធដើរក្រោយដល់ប្រពន្ធដើរក្រោយដើរចុះដើរឡើងប្រពន្ធថាអូយអូយចុះពោះចុះពោះអូអូយចុះខ្លាំងហើយចុះខ្លាំងហើយប្តីថាម៉េចអូនកើតទេបានកើតទេបងគ្រាបងគ្រាបានមកសន្ធូអ៊ីវនាងហ្នឹងដល់អ៊ីវអ៊ីវដើរបានប្រហែល10 20ម៉ែត្រនាងហ្នឹងសើចបាននាងដឹងសើចបានប្តីសួរអ่ะម៉េចបានសើចអញប្រាប់ហើយអញថាជីកកតាឯងជីកកតាឯងហើយមានអីញោមមិនហ្នឹងស៊ីថយទៅចឹងបានថាកុំខ្លាំងខ្លាំងមិនបានទេព្រះអនន្តណាទូលសួរព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គបានចម្រើនតើភិក្ខុសង្ឃកប3បដិបត្តិជាមួយមេត្តាក្រៀមដូចមកដឹកព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនីលអនន្តកុំមើលមុខណាព្រះលោកហាថាកុំមើលមុខអាមើលមុខក៏អត់កើតដែរញោមអាត្មាមើលមុខគេញាក់ចំញាក់ដាក់វិញដែរអាត្មាមិនដាល់ចោលទេដូចមានកូនគេមួយនោះគេមើលយើងរហូតដល់យើងប្រាប់បានមើលវិញឲ្យញឹមដាក់វិញគេវាយចាំវាយចាំដាក់ពីក្ដាប់ម៉ែគេគេថាម៉ែនោះលោកនោះមើលគេឲ្យញាក់ចាំដាក់គេទៀតម៉ែគេមិនសួរមិនគាត់បានញាក់ចាំដាក់កូនគេណាអាត្មារកកូនញោមឯងញាក់ដាក់អាត្មាមុខអាត្មាញាក់តាមក្រោយអូអាត្មានោះដែលខ្សែក្រោមញោមឯងច្រឡំថ្មិចឯងយោញោមឯងបន្ទោសតែឈ្មោលមិនបន្ទោសញីផងដាក់ឲ្យដល់ដល់ឲ្យចឹងទៅបានដឹងមកមើលគេហូតមើលគេហូតមាននាងខ្លះលោកនេះឃើញស្អីស្អាតបានព្រោះមានដើរបានអត់រហូតឯងនិយាយត្រូវនាងឯងនិយាយត្រូវមានដើរបានហើយណាអត់រហូតឃើញណាហើយដល់ឃើញស្អីស្អាតបានមើលរហូតអីចេះថាលោកខ្លួនវាមើលលោកដែរហ្នឹងចេះធ្វើឯណាខុសទៅលោកអូអាត្មាបកស្រាយមិនអោយទៅទេហើយចាំមកនិយាយលើអីទៅមិនរួចគណៈវាអញ្ចឹងកុំមើលមុខហើយព្រះអនន្តសួរទៀតថាចាំបើបានជាមើលមុខខ្ញុំនិយាយរោគណែអានិយាយរោគកំស្រួលដែរញោមជាពិសេសលោកអ្នកសំដែងធម៌តាមប៉ុស្តិ៍វិទ្យុចាប់អាត្មាសុខចិត្តចាក់សំឡេងខ្សែអាត់អាត្មាអត់សូវនិយាយទេមែនអាត្មាមិនអាចបោះស្រាយគេបានទេប៉ុន្តែអាត្មាមិននិយាយទេព្រោះសុខចិត្តនិយាយទូរស័ព្ទនៅតាមក្រៅណែបើថាឲ្យបោះស្រាយក្នុងប៉ុស្តិ៍មិនស្រួលទេបោះស្រាយក្នុងប៉ុស្តិ៍នឹងដំបងទេឥឡូវលោកបងកណាមានចម្ងល់សួររឿងមួយតែសួរទៅវាអាចេះចេះចេះចឹងនៅក្មេងហ្នឹងការសិលបានអត់ទូដូចឈួតចឹងអាណាការកើក្មេងក៏ការកើដូចនេះតែពីនឹងចង់ញ៉ែលោកមកដល់ឡាពេលហើយអីហើយទៅស្អាប់លោកបងឯកណាស្រុំអស់ចិត្តទេមួយម៉ោងខ្លីហ៎សុំលេខឯកជនអាលេខផ្ដាល់ខ្លួនលោកនឹងគេសុំចឹងថាញោមចាំក៏ចាំគាត់ហ៎ញោមចាំគាត់09គាត់ខ្វាត់2ក៏សាំង2ក៏ទូត2អូគេបានហ្នឹងបាច់និយាយគេសួរថាឥឡូវលោកបងដល់កន្លែងនៅខ្លាំងណប់ចើតាំងនេះពូគូអើកន្លែងតោះយើងនឹងស្អីណានេះអើតោះសួរចុះសួរឡើងទៅអាម៉ោង12យប់នៅតែសួរទៀតញោមសួរចុះសួរឡើងសួរក្នុងមុខអាក្នុងមុខហើយក៏សួរទៀត
សួរចោះសួរឡើងបាន12ខែលបុកស្បង់បាត់ញោមអញ្ចឹងបានថាអេអត់កើតទេញាតញោមព្រោះឯងញោមព្រោះឯងហ្នឹងហើយឡុងចន្ទថាហ្នឹងបៃតាអ្នកលេងសំដីហើយញោមណែព្រោះតែអញ្ចឹងបានគេប្រងនិមន្តងប់ចោលហ្នឹងហើយញោមឡើងញាតញោមអើយអាត្មាហ្នឹងត្រៀមកម្លាំងហ៎តើទៅវិញហ្នឹងខានបានថ្ងៃ6មួយថ្ងៃឯងចាប់ពីថ្ងៃទី7ខែ3រហូតដល់ថ្ងៃទី31ខែ4អត់មានចន្លោះមួយថ្ងៃទេញោមតែប៉ុន្តែយកញោមចាំស្ដាប់តាម YouTube ស្ដាប់តាមផេកទៀតញោមហើយព្រះអង្គគ្រូធំយើងហ្នឹងលោកចូលចិត្តអាត្មាណាឲ្យតា live វីដេអូឃើញចូលមើលរហូតញោមព្រះអង្គគ្រូធំយើងហ្នឹងចិត្តតលាយណាស់ញោមមិនដើបានមករៀលទេញោមអើយណាស់ណាស់ប៉ុន្តែបន្តីល្អអាត្មាមើលតែតាមខលតាម Facebook មិននឹកថាលោកស្អាតដូចឥណ្ឌាលោកមុំចឹងសោះញោមដល់មកជួបផ្ទាល់នោះលោកស្អាតណាស់ញោមស្អាតពោះជិត40ឆ្នាំហើយគេពោះ40ដល់20ឆ្នាំគេសល់ខ្ចីលោកអង្កត់ទៅអង្កត់ទៅទាំងបាទស្អាតញោមស្អាតអាត្មាមានជាតិមិនថាតែលោកទេតែអាត្មាក៏អញ្ចឹងបានស្អីសល់ទៅតែអាត្មាបើខែល្ងាវិញអាខែអសុចក្តឹកនោះលេងមកទឹកងូតម្ដងហើយមិនដឹងធ្វើម៉េចទៅបើតែមកឥណ្ឌានេះ3ថ្ងៃ4ថ្ងៃថ្ងៃនេះហើយញោមឆាចោលហើយប៉ុន្តែមនុស្សយើងប្រងឲ្យស្អាតបាច់ងូតទឹកក៏នៅស្អាតដែរហើយបើថាអ្នកអកអស់ហើយងូតមួយថ្ងៃ5ដងក៏នៅដល់ដូចកំប៉ុងខូជន់ដែរណាណែព្រះឆ្លើយជាមួយអានន្ទថាកុំមើលមុខហើយចាំបើបានចំលមុខកុំនិយាយរកអាយចូលបាននិយាយរស់ព្រះអង្គតាំងសត្វតែឲ្យមន់ណែវាចេះញាតញោមមកចេះបើបានជាមើលមុខបើបានជានិយាយរស់ហើយតាំងសត្វតែឲ្យមន់តាំងស្មារតីឲ្យមន់កុំមករបៀបកើញគេឆ្លៀកខោចលើខោចក្រោមចូលវត្តហ្នឹងឯងទៅភ្នែកឲ្យសលេវត្រង់បានសឹកអាត្មាមើលប៉ុន្តែអាត្មាមិនទៅចេះប្រទេសប្រាសទេញោមបើក៏ឆ្លៀកឲ្យមើលអីកុំមករបៀបគេមកដល់វត្តទៅធ្វើឯងត្រឹមត្រូវណាលោកខ្លះមានមេខ្លាចត្រូវអាបាត់វាមិនដែលទៅមកទៅយើងទៅប៉ះគេមកគេស្លៀកខ្លាចឲ្យមើលងាយបានមើលដូចគោស៊ីបើមតែឲ្យមើលចេះមើលទៅឈូឈូចឹងអាត្មាក៏ឲ្យមើលតែលេចស្អីឃើញគាត់និយាយនាងនេះស្លៀកអីទៅលេចអស់ចឹងទៅឲ្យសំមុខហើយបើមិនឲ្យលោកមើលស្លៀកមករងាប់អីអាណាឲ្យមកខ្លួនឯងតែមកតកិនជាងហានដាច់កិនអើថ្ងៃដាក់បិណ្ឌប្រគិនជាងហានដាច់កូនអាសពតវិញស្រីទៅស្លៀកអាពកដាក់ផ្លូវដល់អង្គុយទៅវាមិនចេញស្អីស្អីក៏មិនឃើញអើទៅមិនរួចអីថាលោកនេះឃើញគេស្លៀកខ្លីមិនបានមើលអូនអាកភូសអណាមើលមិនបើកភូខ្មៅស្ដោះទឹកមកហ្វិចបើអើសអយើមើលអាហ្នឹងកុំបន្ទោសលោកមកពីយើងកំពុងបង្កើតខ្លួនឯងទេយល់ទេញាតញោមអាយអងខ្លះនឹងឃើញគេស្លៀកខ្លីអូយញោមអើយកើតតែញោមអើយសុំសឹកមកសុំសឹកអើទៅឆោតអីឆោតមានប្រយោជន៍ស្អីធម្មតាទៅតាំងសតិឲ្យមន់ទៅអាឯងគាត់ឲ្យលឺគេកើតអីខលគេខលដោយអាត្មាចំណាំទេថាឲ្យតែគេមន់សូមមន់កើតបានដែរទៅអាត្មាចេះតែនិយាយបើតាមពុតចង់វាយអាកូនកំឡោះឲ្យងាប់ដងដែរអាសូមមន់កើតហ្នឹងកូនកំមុំគេមើលលេចមើលកើតមើលកើតមើលលេចមើលលេចមើលកើតអាយធំបានមើលវិញគេចេះប្តីគេលោកហ្នឹងមែនខ្ញុំចិត្តដល់ហ្នឹងលោកចាស់ចិត្តដល់ហ្នឹង100គីឡូជាងទៀត100គីឡូជាងទៀតបាល់ហើយអញ្ចឹងហ្នឹងណាតាំងកាលបានជាប់ឯធំឯហ្នឹង
យើងខ្ញុំចង់ឲ្យទេឲ្យដល់ហ្មងណាអត់ចង់ឲ្យចប់ទេឥឡូវសួរព្រះអង្គគ្រូធំឲ្យចប់អត់អត់ទេតែបើអត់ទេខ្លួនឯងទៅញោមឯងហ្នឹងមានអាណាមានកម្លាំងអាហាវក៏ហាវអាហត់ក៏ហត់តែកម្ដរកម្ដរញាតញោមព្រោះអាត្មាដាក់ចិត្តមកនេះដាក់ចិត្តថាមកកម្ដរញាតញោមយល់ទេមកកម្ដរញាតញោមទេហើយมันខ្លាចអាភាពនឿយហត់នឹងទេញាតញោមបើខ្លាចអាត្មាมันកាន់មីក្រូទេមែនទេនេះគ្រាន់តែចង់ឲ្យញាតញោមសប្បាយចិត្តទាំងអស់គ្នាព្រោះញាតញោមដឹងហើយអាត្មាគឺជាអាយដលញាតញោមមែនទេអាយដលប៉ុន្តែអាយដលនេះអាយដលពុកសៀងញោមណាកំសាយទឺណាញោមអើមិនញោមកើតអីព្រោះខ្លួនមែនពេកខ្យល់មានញោមណាណាចាំបានថាបើបានជាមើលមុខឲ្យតាំងសតិឲ្យមាំអាហ្នឹងបានណាហើយបើថាធ្វើប៉ុណ្ណឹងមិនបានទេទៅហើយណាណាដោយព្រះអង្គគ្រូព្រះអង្គគ្រូយើងអីលោកបាត់លោកធ្វើចិត្តមិនបានមិនលោកនៅដល់បច្ចុប្បន្នខ្សែជាងចេះទេចាំមែនទេញោមហ្នឹងតើតាំងចិត្តបានទេបាននៅបានប៉ុណ្ណឹងដោយអាត្មាអីនេះមិនមែនថាមិនចង់ការទេញោមចង់ណាតែវាគ្មានអាណាកយោព្រោះមុខអាត្មានេះបើម៉ែក្មេងនិយាយដល់វិញតើគេវិញជេរដូចគ្នាជាបបៃឈ្គីលកសាំងបបៃឈ្គីលកសាំងដូចគ្នាមិនឲ្យចោលស្អីញាតញោមឃើញទេមានញាតញោមនៅកម្ពុជាអីគាត់កំពុងតែមើលតាមពេកមើលទៅញោមហើយដល់ហើយលងចន្ទថានោះតែពួកអាត្មាបានឡាយទេឡាយ Facebook ព្រះអង្គគ្រូទៅបងបោះព្រះអង្គគ្រូអាសាំសុង8អីខ្លាំងហ្នឹងតែសេវាតើអត់តាក់បន្តិចសោះអញ្ចឹងទៅអាចដំណើរការបានឥឡូវសក់ទី2ញាតញោមនិយាយឲ្យអស់សិនណាទី2គឺសក់ចេះចាយវាយទ្រពបរិភោគៈសក់ចាយវាយហ្នឹងមាន4ទី1បោះបំដលចាស់ចិញ្ចឹមម៉ែឪទី2បោះបំដលថ្មីចិញ្ចឹមកូនទី3ធ្វើបន់កប់ទុកក្នុងព្រះធរណីញាតញោមទី3ណាធ្វើបន់កប់ទុកក្នុងព្រះធរណីគឺធនាគារពុទ្ធសាសនាពុទ្ធសាសនាយើងមានធនាគារមួយញាតញោមញាតញោមចូលកសាងញាតញោមចូលបង្សកូលបច្ច័យ4ប្រគេនប្រសង់និងឈ្មោះថាយើងកំពុងតែជញ្ជូនទ្រព្យទុកដោយល្អត្រាបានទេញាតញោមប្រគេនលោកប្រគេនប្រសង់អីហ្នឹងបូជាថ្វាយវត្តអារាមឯហ្នឹងមិនអត់ប្រយោជន៍ទេណាញាតញោមកុំថាឯងធ្វើទៅគ្មានបានបន់មិនទេបានបនច្រើនណាស់គាត់ណាញាតញោមស្ដាប់មើលពុទ្ធបូជាមហាតេជោបូជាព្រះពុទ្ធមានតៃជះមានរិទ្ធមានអំណាចធម្មបូជាមហាបញ្ញាបូជាពធមានបញ្ញាញាតញោមឆ្ងល់ហ៎ឆ្ងល់ថាអាម៉េចលោកទេសនាចាំបាច់យកបច្ច័យបូជាញាតញោមឆ្ងល់ហ៎បើគាត់ណាស្ដាប់ទៅមិនគាត់ណាទេទៅមិនចាំបាច់យកមកបូជាទៅអីអារឿងបូជាដោយប្រាក់ដោយបច្ច័យហ្នឹងមានតាំងពីចំនួនព្រះមកមានព្រាមមួយគាត់និយាយចេះគាត់ទៅជួបសួរព្រះបើពុទ្ធបងបានចម្រើនព្រះពុទ្ធខ្ញុំកណាខ្ញុំព្រះអង្គបានបូជាហើយព្រះសង្ឃបានបូជាហើយតែព្រះធម៌បូជាយ៉ាងដូចម្ដេចព្រះអង្គបានព្រះដែលមានរូបភាពព្រះអង្គសម្ដែងថាមនាលព្រាមបើអ្នកចង់បូជាព្រះសង្ឃបូជាព្រះធម៌អ្នកត្រូវបូជាភិក្ខុអង្គណាជាពហុសូត្រចេះសម្ដែងធម៌
អញ្ចឹងក៏បានយកទៅហាត់បណ្ដាក់យកប្រាក់ទៅបូជាដល់ព្រះអានន្ទអញ្ចឹងការបូជាមានប្រាក់មានបច្ច័យនោះមានតាំងពីចំនួនព្រះនោះមិនមែនស្ដាប់តនទេញាតិញោមនឹងស្ដាប់ឲ្យតណាមួយទៀតគេនិយាយថាលោកសំដែងធោះហើយទៅវិញចាំបាច់ត្រូវកញាតិញោមចាំបាច់បូជាបច្ច័យ4ប្រយោជន៍អីបូជាបច្ច័យ4នេះដើម្បីអីដើម្បីកុំឲ្យលោកអ្នកទេសនឹងឆាប់ងាប់ព្រោះបើលោកអត់មានបច្ច័យ4ប្រើប្រាស់លោករស់មិនកើតចឹងមែនទេញាតិញោមទី1ចៃវរៈលោកអត់មានស្បង់ជាពួរប្រើប្រាស់ទី2បណ្ឌបាទលោកត្រូវកាយឆានអីគ្មានអីទេឆានសេនាសនៈទីដេកទីអង្គុយអត់មានគិលានភេសជ្ជៈអភិធអត់មានឋានកាយរោគអាម៉េចបើសិនជាយើងមិនបានបូជាបច្ច័យទាំងឡាយ4ណាហើយធ្វើមិនបានលោកមានកម្លាំងទេសនាយើងស្ដាប់ទៀតចឹងមែនទេញាតិញោមចឹងយើងបូជាអត់ខុសទេអត់ខុសទេញាតិញោមគឺត្រូវទាំងអស់ពីព្រោះរឿងហ្នឹងមានតាំងពីចំនួនព្រះមកដោយអាត្មាថាចឹងព្រៀបហ្នឹងគាត់ឆ្ងល់បូជាពធំតើបូជាដូចម្ដេចបានព្រះលោកសំដែងថាត្រូវចូលកណ្ដកហបណៈចូលទៅរកពិខុណាដែលជាពហុសោតជាសំដែងធัวចឹងអត់ខុសទេញាតិញោមណាអនុមោទនីអាហ្នឹងគឺថាធ្វើបុណ្យគាត់ទុកក្នុងព្រះពុទ្ធសាសនាសង្ឃបូជាមហាធននាងដូចជាយើងធ្វើបន់ធ្វើទៀតគុណចាស់កណាបវរណាបច្ច័យ4ប្រកេនលោកប្រកេនឯងចឹងអនាគតជាតិសម្បូរដោយទ្រព្យសម្បត្តិញាតិញោមសង្ឃបូជាមហាធននាងបូជាព្រះសង្ឃកើតទ្រព្យសម្បត្តិច្រើនអនុមោទនីមែនទេសាធុឲ្យលឺណាញាតិញោមណាសាធុតិចតិចបានបន់បន់ផ្លែកសាំងណាញោមបើសាធុខ្លាំងខ្លាំងបានបន់បបិតឡានអកម្មនោះអនុមោទនីអើចេះចឹងមកបាត់បើបន្តិចហ្នឹងហើយពេលសាធុគេហ្នឹងសាធុសដាក់ស្រអាធัวដាក់ស្រអុកសាធុឯងមិនដឹងសាធុសាធុអាហ្នឹងធូបត្រូវទឹកភ្លៀងដាក់ហាលឲ្យស្មោះប្រើកូនឯងយកធូបឯងឯងសាធុទុកអើព្រោះធូបហ្នឹងវាសើមគេដាក់ហាលឲ្យស្ងួតអានេះសាធុសាធុទៀតញោមសដាក់ស្រអាធัวដាក់ស្រអុកសាធុប្រែថាប្របីប្រែថាកម្មតែញ៉ាំងចិត្តឲ្យសម្រេចសាធុលឺលឺអនាគតជាតិមកក៏អោបយឹកញោមយល់ទេគេចែកបន់ឲ្យក៏សាធុណាព្រះផ្លាក្នុងអំពើល្អគេក៏សាធុអាហ្នឹងអនាគតជាតិគឺមកក៏អោបយឹកញោមបាច់ទៀមទឹកអប់ទេយល់ទេណាទី3គឺកប់ទុកក្នុងព្រះធរណីធ្វើបន់ក្នុងព្រះសាសនានេះចាយវាទី4បោះចូលក្នុងជ្រោះដ៏សែនជ្រៅញាតិញោមជ្រោះហ្នឹងបងអាដាលពេញឯងញាតិញោមដឹងជ្រោះអីឯងជ្រោះអីគេញាតិញោមដឹងអត់ឆ្លើយត្រូវបានមួយលានពិន្ទុជ្រោះអីគេទៅជ្រោះកាពះហ្មងជ្រោះយើងហ្មងនិយាយយ៉ាងតលាន់ស្ដាប់បានមិនមែនជ្រោះទឹកកកទេណាញោមមិញញោមមកពីស្រុកទឹកកកធ្លាក់ណាទៅណាបាត់ជ្រោះដល់សែនជ្រៅញាតិញោមមីក្រូមួយទៀតលឺហ៎ទៅអត់ទៅលឺណាជ្រោះមួយទៀតដល់សែនជ្រៅគឺជ្រោះមាត់ជ្រោះមាត់ហ្នឹងគឺថាបងអត់ចេះពេញទេគោ7បងក៏មិនពេញដែរចាំមែនទេញោមអាត្មាគឺថាប្រហែលវាមានរន្ធភ្លាយស្រួលមិនអត់ពេញញាតិញោមបើយកពីកាវិញអ្នកខ្លះគេថាមួយថ្ងៃកា3ទៅនេះហូបបន្តិចទៅនេះហូបបន្តិចប
ប៉ុន្តែស្អែកឡើងហើយអត់ដែរប្រហែលជាមានកន្លែងចេញស្រួលឃើញទេបងអត់ដែរពេញឯជ្រោះហ្នឹងប៉ុន្តែជ្រោះហ្នឹងត្រូវតែបងញាតិយកដើម្បីមានកម្លាំងដើរធ្វើប៉ុនណាហើយបើយើងឃ្លានហើយយើងមិនបងយើងមិនអីហ្នឹងក៏វាមិនកើតដែរអញ្ចឹងជ្រោះទី4គឺទ្វារមាត់អាហ្នឹងចាយវាញាតិយកចាយវាវាមាន4ហ្នឹងហើយបើចាយទៅតាមផ្លូវទាំង4ហ្នឹងហើយខ្ញុំអត់បាទេញាតិយកកើតប៉ុនកើតកសលទៅវិញទេដោយសារតែយើងចេះចាយវាយអនុមោទនាអញ្ចឹងសក់ទី2គឺបរិភោគៈសក់សក់ចេះចាយវាយទ្រពសក់ទី3អនណៈសក់សក់ព្រោះមិនជំពាក់បំណុលបំណុលគេញាតិញោមមានបណ្ណាញោមធ្វើប៉ុណ្ណឹងខ្សែកមានកពះអត់ដាក់ដែកបាញ់ឲ្យក្ហមទៅក៏មានដែរក៏មករបៀបក្រធ្វើមានហ្នឹងមិនល្អទេញាតិញោមគេថាអ្នកល្ងង់ខ្លៅធ្វើប្រាជ្ញដូចអ្នកខ្លាចធ្វើទេហ៊ានអ្នកក្រធ្វើមានដូចចង្ក្រានអត់អស់តាបោះមិនសង្រួមដូចជាខ្ទួមអត់ដំបូលដូនជីស្លៀកហូលដូចក្រោលអត់គោតែមិនចឹងវិញតាបានទេញោមដូនជីហ៊ានតែស្លៀកហូលដូចក្រោលអត់គោណាមួយទៀតគេនិយាយថាបាល3កុំល3ទៅទាំងល្បើបាលបូតកុំចាទៅទាំងល្បំបាលបេះរុកល្បេះប្រមូលផ្ដុំរុកល្បោវាបាំងកំលែងល្បែងជូនគ្នាញោមជូនណាត្រេងប្រាំងត្រេតត្រប់តិចជាប់ត្រង់ត្រួតត្រាឲ្យត្រង់កំត្រាក់ត្រង់បើត្រេតកំត្រៀលដល់សៅម៉ងត្រេះរិះកុំឆ្កងទៅត្រង់ត្រូវបើភ្លើកុំភ្លើឲ្យដល់ផ្លាត់បើភ្លៀងកុំផ្លាត់ឲ្យខុសផ្លូវបើប្លង់ស្អាតភ្លឹងនោះមាននៅប្រាំទៅកុំផ្លោះក្រៃវាហោះផ្លែជូនណាញោមជូនណាបើខ្មាស់គួខ្មាស់អស់ចិត្តខ្មៅភូមិខ្មោចកំណៅនាំខូតខ្មែរមុខខ្មោចសំបុកខ្មុកស្រណុកកែកុំតែចិត្តខ្មាំងនាំក្មេងតាមបើក្តាប់កុំក្តាប់ដល់ក្តៅដៃជឿឲ្យតឹងក្តីកុំដូចក្តាមកុំក្តុកកុំក្ដួលដល់រហាមបើចូលកុំញ៉ាំតាមគេក្តុកណាស្រាប់ហើយញោមអាត្មាមិនចង់វេញញ៉ៃទេតែវេញញ៉ៃកន្លែងហ្នឹងទៅគឺថាមកទំហឹងហ្នឹងមកមានលោកសួរថាលោកបងមកខ្មែរវិញថ្ងៃណាដែរចេញដំណើរទៅពីឥណ្ឌានេះថ្ងៃទី4ទៅដល់ខ្មែរថ្ងៃទី5ហើយរងចាំទទួលផ្លូវផងណាចាំទទួលផ្លូវហ្នឹងគឺថាសាច់គោងៀតមួយគីឡូបុកលហុង4ចានតាក់ទៅ40មួយចានមួយចានហ្នឹងណាតែប៉ុណ្ណឹងទៅបេកៅហើយប៉ុណ្ណឹងទៅបេកៅហ្នឹងណាគេថាបើក្រសុំអង្វរកុំជំពាក់ញាតិញោមក្រសុំអង្វរកុំជំពាក់បើស្មោះពិតស្ម័គ្រកុំទារថ្លៃបើស្រឡាញ់ចង់បានធ្វើកូនប្រសាអីការឲ្យហ្វ្រីទៅបើយកថ្លៃផ្ទះទេបើអាណិតសុំចិត្តកុំខឹងអីឲ្យចំណៃសុំកុំលេងលេងឆ្នាំទុះឆ្នាំពុលអនុមោទនាឃើញទេអញ្ចឹងចង់បញ្ជាក់ញាតិញោមថាអ្នកណាក់សុកសុកព្រោះមិនជំពាក់បំណុលគេទោះបីជាយើងរកបានមួយថ្ងៃហូបពីរថ្ងៃរកបានមួយថ្ងៃហូបមួយអាទិត្យអស់ទៅរួចទៀតក៏វាសប្បាយចិត្តដែរវាគ្រាន់បើជាងអាមានឡានមានម៉ូតូខ្សែកពាក់តែធនាគារលើថា200,000ដុល្លារអានឹងអត់ប្រយោជន៍ទេញាតិញោមអាក្រធូរមានដូចចង្ក្រានអត់ដល់នឹងនៅស្រុកអាត្មាមានណាចង់ការ AC មកខ្សែកបបិនកូនដៃឡាននោះបបិនណានៃម៉ូតូជិះតែឲ្យកូនសត្វតែអាត្រៃអ
ាំម៉ូតូហោះដល់ឡាពេលដល់ពេលដល់វេលាដល់ខែដល់ឆ្នាំអង្គការគេមករកអាឡានក៏អស់អាផ្ទះក៏អស់អាខ្សែកក៏អស់ឥឡូវរត់ចោលស្រុកបាត់អាហ្នឹងដោយសារតែក្រធ្វើមានចឹងបានលោកគ្រូអគ្គបណ្ឌិតបុត្រសង្ឃងក៏សរសេរក្នុងបទពិចារណាក៏សរសេរថាអ្នកមានរត់តែមានមកពីគេធ្វើក្រយល់ហើយញាតញោមអឺញាតញោមអ្នកក្ររត់តែក្រមកពីគេធ្វើធ្វើមានអ្នកចេះរត់តែចេះមកពីគេធ្វើល្ងងអ្នកល្ងងរត់តែល្ងងមកពីសកលថាចេះមានតែឯងអាហ្នឹងមិនកើតទេញាតញោមស្ដាប់ពិចារណាទាំងអស់គ្នាអញ្ចឹងមានប៉ុណ្ណាយកប៉ុណ្ណឹងមានប៉ុណ្ណាហូបប៉ុណ្ណឹងមានប៉ុណ្ណាប្រើប្រាស់ប៉ុណ្ណឹងហាមផ្ដាច់កុំទៅចងការគេកុំខ្ចីគេធ្វើឲ្យជាអ្នកមានជាពិសេសបន់ទៀងក៏ដោយហាមធ្វើបន់ជាពាក់អឺញាតញោមពេញចិត្តធ្វើបន់ទៅវត្តណាក៏ដោយតិចលោកប្រកបប្រការអើញោមអើយមានសទ្ធាចូលសិនមកចាំសាក្រោយចាំយួរមកកុំឲ្យសោះបាច់ទេសពចិត្តបើថាមាននឹងខ្លួនធ្វើកើតធ្វើបើធ្វើមិនកើតកុំធ្វើបន់ខ្វះទេកន្លែងធ្វើបន់យល់ទេអាត្មាទេនេះទេមិនចង់ឲ្យញាតញោមនឹងចេះតែផងខ្លួនផងខ្លួនខ្វះការពិចារណាដល់ជ្រះថ្លាខ្លាំងពេកដល់ខ្លះចូលបន់ចូលលឿនចូលដល់ព្រៃចាយខ្លួនឯងអាហ្នឹងក៏វាមិនកើតញាតញោមលើយ៉ាងណាគិតសម្រាប់ខ្លួនយើងផងឧបមាថា1000ដុល្លារធ្វើបន់ហ្នឹង100ទៅកសាង100ទៅបើគេលោក100សល់700ទុកចាយខ្លួនឯងឯង1000ដុល្លារទុកចាយ50 950ចូលបន់ដល់អាលីអាហ្នឹងគេហៅថាអ្នកល្ងងវិញឯងមានអ្នកចេះទេស្រាប់បានទេញាតញោមមានបណ្ណាធ្វើប៉ុណ្ណឹងអាត្មាចង់បញ្ជាក់ប្រាប់ញាតញោមថាបន់មិនមែនមានតែមួយកន្លែងទេកន្លែងដែលយើងត្រូវធ្វើមានច្រើនទៅទៀតអីហាមផ្ដាច់ចូលបន់ជាពាក់ហាមតែខាតហាមអីហាមទៀតមានតិចចូលតិចមានច្រើនចូលតិចអាត្មាហាមមកហើយកុំមករបៀបលើដល់ប្រកបប្រការចេះចឹងចូលផំខ្លួនដល់លីងអត់កើតទេញាតញោមញាតញោមតែលើគេនិយាយថាពុទ្ធសាសនាធ្វើឲ្យប្រជាជនក្រអ្នកពៀហ្នឹងអាត្មាបកស្រាយញោមស្ដាប់ឥឡូវថាម៉េចបានគេហេតុថាអញ្ចឹងពុទ្ធសាសនាហេតុអ្វីធ្វើឲ្យប្រជាជនក្រតាមពិតព្រះពុទ្ធសាសនាធ្វើឲ្យប្រជាជនមានមិនអាចធ្វើឲ្យក្របានទេពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនាគឺអ្នកមានបញ្ញាមិនអ្នកល្ងង់ទេណាញោមពុទ្ធសាសនាសំដែងបញ្យលរឿងកម្មរឿងផលអ្នកឯងចង់បានសឹកធ្វើល្អអ្នកឯងចង់បានទុកធ្វើអាក្រក់ទៅណាសំដែងអញ្ចឹងទេមិនមែនធ្វើឲ្យប្រជាជនក្រអ្នកដែលធ្វើបុណ្យឲ្យក្រអ្នកនឹងមិនមែនអ្នកកាន់ពុទ្ធសាសនាចំទេគេហៅអ្នកកាន់ពុទ្ធសាសនាផ្លោមព្រោះជ្រះថ្លាដល់ភេទគិតខ្លួនឯងពុទ្ធសាសនាលោកឲ្យយើងពិចារណាមានបញ្ញាតើសទ្ធាមានបញ្ញាអាត្មាធ្លាប់ទេហើយមិនសិនមិញអីនឹងមានបញ្ញាគិតពិចារណាស្វែងយល់យើងធ្វើយ៉ាងណាក៏ឲ្យផងខ្លួនយើងធ្វើយ៉ាងណាក៏ឲ្យភ្លេចខ្លួនដែលគេនិយាយថាគេចោទថាពុទ្ធសាសនាធ្វើឲ្យប្រជាជនក្រនឹងមកពីប្រជាជនមួយចំនួនធ្វើបន់អាធ្វើបន់ជាពាក់ឆ្លើយ20000សិនណាចាំឆ្នាំក្រោយខែក្រោយចាំមកក៏ដោយប្រាកដទៅដាប់ទៅនោះទៅដាប់ទៅនោះអាកូនលោកខំផងអីផងញ៉ៃញ៉ៃហើយតែឲ្យបានបន់មិនបើឈ្លោះគ្នានៅផ្ទះនោះហើយដល់ពេលគេគ្នាតែមិនអីកូនអើយម៉ែឆ្លើយជ្រុលហើយម៉ែឆ្លើយជ្រុលហើយបើមិនឲ្យសងលោកខ្មាស់លោកតដាក់ទៅនោះអាញ៉ៃអាញ៉ៃអាញ៉ៃយ៉ាងមកថាហាផ្ដាច់ធ្វើបន់ជាពាក់
អាត្មាអីពេលខ្លះទៅប៉ុននេះណាឯណីមានញោមមួយគាត់ទេតែគុណណាតែគុណចូលប៉ុននៅកណា20រៀលឡងតែគុណអាត្មាថាញោមឯងពេលលុយគាត់អាត្មាចូលឲ្យបើថាឲ្យចូលជាពាក់អាត្មាមិនចូលទេបំអានេះចង់និយាយថាមែនថាយើងអត់លុយហ្នឹងយើងអត់ជាប់លុយមកមែនយើងខ្វះពេលធ្វើទេស្រុកខ្មែរវត្តខ្លះលែងប្រហាមជាងនេះរាប់មើលតងញាតញោមវត្តខ្លះហ្នឹងគាត់ថាសាលាឆាន់ហ្នឹងមានអសង្កសីទេអញ្ចឹងស្លាប់ទេມັນក៏ມັນខ្វះទេកន្លែងធ្វើឃើញទេយើងនិយាយឲ្យវាស្បោះត្រង់អញ្ចឹងទៅມັນខ្វះទេកន្លែងធ្វើវត្តខ្លះហ្នឹងដល់ឋានៈមានតលោកហើយអាចារ្យធ្វើបាបទៀតបានបាបបានឆានដល់លោកខ្លះសឹកលោកខ្លះនៅច្រើនណាស់អាត្មាទេសនាច្រើនកន្លែងកលុកកលៀតបបាក់ណាມັນអត់ទេច្រើនជាងយើងមកបាត់ឲ្យឃើញតែច្រើនជាងឌីទៀតឌីយើងដល់យើងមកដល់ហើយចេះយើងថាវត្តកំសត់កំសត់ស្អីគឺមើលប្រហែលស្អាតជាងប្រហែលវត្តស្រុកខ្មែរបងអានេះយើងនិយាយឲ្យស្មោះត្រង់យើងមិននិយាយថាម៉េចទេប៉ុន្តែយើងនិយាយឲ្យស្មោះត្រង់បរិវេណអីស្អាតមកតែមិនគាត់ក្រក់ខ្សត់ខ្សត់លោកបន្តិចហើយបើស្រុកខ្មែរនោះវត្តខ្លះលោកមកកណូលោកប៉ុន្តែកន្លែងសង្សឹងបាទចំហានអត់មានទៀតហើយបើគាត់ពឹងចង់អលុំប្រហែលអត់មានទេប្រហែលដាក់ទៅសង្កសីឃើញទេអត់ខ្វះទេអញ្ចឹងបានថាអើបើយើងបានមកយើងចេះធ្វើទៅព្រោះកន្លែងនេះស្រុកកំណើតព្រះផងណាញោមតែបើមានក៏ធ្វើទៅបើមិនមានហាមជាពាក់យកលេងញាតញោមអាត្មានិយាយទាំងបានមកនេះហាមផ្ដាច់ហាមញោមហាមអីហាមទៀតហាមថាបើមានចាំចូលបើគ្មានហាមជាពាក់ណាកុំជាពាក់ឲ្យសោះពាក់ថាជាពាក់មួយម៉ាត់នេះវាដេកតែលក់ទេញោមអញ្ចឹងមិនឲ្យញាតញោមជាពាក់គេដេកតែលក់ទេដូចយើងជាពាក់អង្ការអញ្ចឹងអញសង្ស័យស្អែកមកទេអញសង្ស័យស្អែកមកទេអញពុកភីអភីអភីអដល់ពេលស្អែកមកដោះស្រ័យដោះស្រ័យនឹងអត់មានចាំ2 3ថ្ងៃទៀតដល់2 3ថ្ងៃគេមកទៀតដោះស្រ័យទៀតចុះឡើងចុះឡើងមិនខ្មាស់គេញាតញោមប្រដាប់ទៅដួទាញស្អីប៉ះដីលក់ដីប៉ះគោលក់គោខ្លះលក់ទាំងក្រេដីទៀតត្រូវថ្លៃលក់ទាំងអស់តបាយបុកអីបុករាល់ថ្ងៃនឹងលក់ទៀតហេមានអ្នកខ្លះទៀតដល់តែគ្មានអីលក់អីគេចូលពូនពេងទឹកពូឲ្យចង់បាយអស់ហើយពេងអាពេងសម្រាប់ពូនោះអត់មានដាក់ទឹកទេមើលតែអង្ការមកយឹកចូលភ្លេចគ្រាប់ពីលើដើររស់ហើយឡើងឡើងអត់ឃើញតែគេសួរស្រួលចុះយីថ្ងៃមុនខ្ញុំមកជួបខ្ញុំមកបាននៅតែពេតពូនពេងទឹកសោះខ្លាចគេអញ្ចឹងបាត់ថាអាចជំពាក់គេនេះវាមិនដែលល្អទេហាមផ្ដាច់ញាតញោមណានៅមិនសក់ទេអាត្មានៅក្មេងអាត្មានិយាយប្រាប់ញោមឯងឲ្យត្រង់ចិត្តបាទអាត្មាអត់ចូលចិត្តទេជំពាក់នោះអាត្មានៅក្មេងនៅមើលកូនខ្វៀលកូន10ឆ្នាំជាងអាយអាត្មាអត់មានលុយចាយគេទេនៅបសរៀនអីមួយអាទិត្យមានតែ100ជូនតាគ្មានផងអាត្មាធ្លាប់ទេសនាញោមស្ដាប់ឮហើយពេលខ្លះទៅមើលគោកូនគេអ្នកមានគឺធម្មតាក្មេងចំនួនហ្នឹងមានតែ1000មាន500ដូចមាន100000ក្នុងកប៉ាល់ចឹងហើយយើងអត់មានលុយញាតញោមមើលគោគេដែរគាត់តែឃើញគេទិញកราญគេដាក់នំប៉័ងមកហាវចង់ងាប់ប៉ុន្តែយើងអត់លុយដើរឃ្លាតពីគេប្រហែល1គីឡូដីអត់ឃើញនៅចិត្តគេទេលោដល់ឡាគេអ្នកមើលគោដូចគ្នាគេអណិតយើងគេបាក់ដៃគេថាម៉ែឯងខ្ចីអញ200សិនណាហើយមានការចាំឲ្យអញចុះប្រាប់គេថាអត់ហ៊ានទេអញគ្មានអីសងឲ្យទេប្រាប់គេចឹងគេថាគេងងងឲ្យខ្ចីហ្មងតែលោកខ្ចីទៅហើយមានការឲ្យប៉ុណ្្នឹងញាតញោមម៉ែមិនដាច់ជាពាក់គេសោះតាំងពីដឹងក្តីជាពាក់គេតា200ដីអត់លក់3ថ្ងៃហើយធ្វើមិនបានបានសុំម៉ែម៉ែគ្មានព្រោះកូន8នាក់កាលនោះគាត់នៅយ៉ាប់យ៉ាប់មែនទែនហើយឲ្យឈឺទៀតអវតារឈឺ6ខែផ្ទះមានតែដបលមានតែអញ្ចឹងអត់រៀបទេដល់តែអញ្ចឹងទៅ
ពិធីសាសបអាត្មាគឺលេងគប់វងឈ្នះកស៊ូវិញណាញោមបអាត្មាទៅប្រសាក់លេងស្អីក៏ដាល់ចាញ់ដែរសភាកស៊ូអាត្មា30000កស៊ូជាងច្បាក់មកតង10 30000កស៊ូជាងហើយបើរូបវិញប្រហែលកលាស់ស្បោងជីរូបបើនៅក្មេងហើយលក់បានលុយទៀតឃ្លីវិញមកស្មុកពោះហើយអាមុនពោះនឹងចងលំមេរបូលស្មុកដល់យកកាត់ចោលបាត់ព្រោះយើងអត់មានដូចគេម៉ែឲ្យយើងមានតែលក់ឃ្លីលក់កស៊ូលក់រូបបានផ្សំទៅមានលុយសងគេវិញទៅគាត់ដាក់បានសងគេវិញថាដូចដកបលាចេញពីផ្លើពីបេះដូងចឹងកំសត់ណាស់ប្រវត្តិអាត្មានឹងមិនមែនលម្អលមទេតែអាត្មាទេសនាអាត្មាមិនចូលចិត្តនិយាយអារបៀបកំសត់ទៅតែតាមពិតរឿងខ្លួនឯងនឹងវាចុកចាប់វាវេទនាសពវេទនាគ្រប់មិនដែលស្គាល់ពីតាសบายទេចូលឆ្នាំញាតញោមចូលឆ្នាំខ្មែរយើងមិន3ថ្ងៃអាត្មាមានតែ300លុយខ្មែរទេញោមចូលឆ្នាំ300លុយខ្មែរគាត់មិនដឹងចាយយ៉ាងម៉េចទៅលេងឈូសវងគប់វងឈ្នះបានពី 3,000 ឃើញទេគេមានលុយគេចាយវាឯងមានលុយអត់មានផលិតភាពដូចគេក៏សក់វេទនាដែរអញ្ចឹងបានអាត្មាតែតែនឹកឃើញរឿងអតីតកាលហ្នឹងពេលខ្លះលួចស្រក់ទឹកភ្នែកតែញោមពេលខ្លះលួចស្រក់ទឹកភ្នែកលួចយំជាពិសេសនៅស្រុកខ្មែរហ្នឹងឃើញក្មេងៗអត់ចែកម្នាក់1,000ម្នាក់3,000ម្នាក់5,000ហើយឲ្យគ្នាអញ្ចឹងគ្នាអើយអហើយឲ្យក្មេងហើយអាត្មាគិតពិចារណាខ្លួនឯងគិតថាឯងនៅក្មេងបើមានគេឲ្យតែប៉ុណ្្នឹងដល់លោកហកខាច់យ៉ាងម៉េចទេហើយសប្តាហ៍នេះបើអាត្មានៅវត្តលោកបងប្អូនតាអាត្មាឧបមាទៅទេសនាគេមកវត្តមកដល់វត្តវិញហើយរោមអ៊ូហ្មងយោរោមអ៊ូដាក់ទៅជួនកាលបងកាហ្វេ3កែវភេសជ្ជៈបងពីកំប៉ុងបរិយអីតាមចិត្តហើយចាស់នៅក្បែរហ្នឹងតាអាត្មានៅហើយដូចគុណឲ្យមកស៊ូសុកទុកប៉ុណ្ណោះដៃតាទេនេះគ្មានអីទេមកដូចគុណឲ្យសុំពីប្រកេះយោទៅកាហ្វេភេសជ្ជៈអីពេញចិត្តអីហូបហ្នឹងអាត្មាចូលចិត្តធ្វើប៉ុនជាមួយអ្នកអត់អ្នកគ្មានតែវិញនេះអត់លុយរេសុតញោមតោមរួយទេមិននេះឯណាមួយក៏លើព្រះអង្គគ្រូមានទេរដីកាអញ្ចឹងទៅអត់កើតទេព្រោះវាមករោមញោមអត់បានទេញោមអើប៉ុណ្្នឹងអណ្ដាតអណ្ដាតតែមិញមិនមានលុយទៅ20រូបីអីចាយតខ្ទេចតែវាអត់មានទៅលុយទិញស៊ីមអាលីងហើយទិញស៊ីមអស់1,500រូបីអញ្ចឹងណាម្នាក់1,500រូបីនេះនឹង500ទេចាំបានថានេះគ្រាន់តែផ្ដាំផ្ញើថាលងចាំងថាពីមុនកំសត់ទៅល្មេតេតញោមហើយបានប៉ុណ្ណេះហើយមានគេឈ្មោះបោះសំឡេងញាតញោមពេញចិត្តចូលចិត្តឆ្លាញ់រាប់អាននេះມັນមានអ្នកណាអូសទាញទេតាំងពីដើមឡើយដួលខ្លួនឯងងើបក៏ខ្លួនឯងដែរគេឆ្លាញ់គេចូលចិត្តប៉ុណ្ណេះក៏មិនមែនអ្នកណាអូសទាញបញ្ញាបយលថាត្រូវធ្វើអីចេះបានគេឆ្លាញ់ត្រូវធ្វើអីចេះបានគេស្អប់អត់មានទេគឺកំណត់ឆ្នៃប្រឌិតខ្លួនឯងសុខសាន្តវាបោកផ្សំតែមនុស្សឆ្នាំខុសវាឆ្លាតចឹងផងញោមចឹងបើកូនប្រសាយកឆ្នាំខុសដោយអាត្មាមិនខុសទេញោមជែកមកស្លាប់ម៉ែក្មេងបានតែម្នាក់មួយទេក៏ប្រហែលលេងអស់ហើយលេងនិយាយចុះនិយាយឡើងគោពោះហើយញោមអ្នកគោមែនតើណាបន្ត5និយាយចប់ឥឡូវសក់ទី3ញាតញោមណាអនុមោទនាសក់ទី3សក់មិនចម្ពាក់បំណុលគេតែយើងមិនចម្ពាក់គេវាល្អញាតញោមញាតញោមគិតមើលអស្ចារ្យស្អីអស្ចារ្យស្អីអាឡានមានជីកផ្ទះថ្មមាននៅតែលើថាចម្ពាក់គេ200,000ដុល្លារឯនេះអស្ចារ្យត្រង់ណាអត់អស្ចារ្យទេញាតញោមចាញ់អ្នកជីកកង់កាចាស់ផងគេជីកកង់កាចាស់តែគេមាន
10ចាយ10មាន20ចាយ20អត់គេរួចទៀតគេក្រាន់បើជាងអាយើងពាក់ខ្សែកបបិនកូនដៃហើយពាក់គេ200,000គេក្រាន់បើជាងប្រផងយត់យើងគិតពិចារណាឲ្យដល់ពាក់គេបន្តែយើងមានអីអាងចេះពាក់ទៅឧបមាថាឥឡូវយើងចង់ការគេខ្ចីគេប្រមាណ100,000តែយើងមានលទ្ធភាពថាដៃយើងវាអាចលើស100,000នឹងផងតែបើយើងរកបានក៏យើងសងគេបើរកបានវៃដៃនឹងចេញទៅលក់យកលុយឲ្យគេទៅអ្នកខ្លះទៀតអត់មានស្អីពឹងផងហ្នឹងហើយចេះខ្ចីគេដែរហ្នឹងអត់កើតទេអញ្ចឹងព្រះសម្មាសម្ពុទ្ធអង្គសម្ដែងឲ្យថាសុខទី3អនៈសុខសុខព្រោះមិនជំពាក់បំណុលបំណុលគេអនុមោទនាសុខទី4អនិវជ្ជសុខសុខព្រោះមិនមានទោសជាប់តន់ដាក់អំពីរាជការដោយថាត្រូវអ្នកខ្លះគេថាមានបានហើយប៉ុន្តែឡូវមួយខែទៀតគេត្រូវចូលឃុំសុខអីញាតញោមសុខអីបើលើតែចូលឃុំមួយខែទៀតហើយអត់សុខទេអញ្ចឹងសុខទី4គឺថាបាត់ជាប់ជំពាក់មិនជាប់ទោសពុទ្ធរាជការអីហ្នឹងគឺថាអាហ្នឹងមហាសុខដល់ក្រៃលែងណាហើយសុខហ្នឹងគឺថាអានេះសុខបច្ចុប្បន្នញាតញោមហ៎សុខពិតប្រកបនោះសុខមួយទៀតគឺអេកន្តបរមសុខសុខតែមួយគ្មានពីរគឺព្រះនិព្វានញាតញោមចង់ទៅនិព្វានទេហើយបើចង់ទៅឲ្យហើយទៅអញ្ចឹងណានិព្វាននិព្វានញាតញោមដូចជាបរិនិព្វានការរំលត់បង់នៅកិលេសនិព្វាននៅក្នុងព្រះសនាអភិធម្មលោកសំដែងបញ្ជាក់ចេះនិព្វានម្យ៉ាងលោកប្រៀបធៀបដូចជាផ្សែងញាតញោមស្គាល់ផ្សែងទេផ្សែងយើងមើលឃើញទេយើងចាប់បានទេអត់ដល់ថ្ងៃនិព្វានលោកប្រៀបធៀបទៅអញ្ចឹងនិព្វានម្យ៉ាងទៀតលោកប្រៀបធៀបទៅនឹងដងទុំញាតញោមស្គាល់ដងទុំអាដងផឹកទឹកហ្នឹងណាដងទុំដើម្បីកុំឲ្យវាដោះតទៅទៀតត្រូវធ្វើដូចម្តេចឥឡូវដងទុំបើយើងបោះចោលនឹងដីវាអាចដោះមែនមិនមែនញាតញោមដើម្បីកុំឲ្យវាដោះត្រូវធ្វើដូចម្តេចចម្រាញ់ហើយទៅជាប្រេងដងទុកយូរក៏មិនខូចដាំទៀតក៏មិនដោះនិព្វានក៏អញ្ចឹងដែរណាញោមអនុមោទនាបទទេសនាបញ្ចប់ត្រឹមលោកហើយបាយទេសលេងកើតប៉ុណ្ណេះឯងញោមហើយចាំមើលទេសចប់ហ្នឹងមានអ្នកសរសើរព្រមអត់ចាំមើលតែបញ្ញត្តិតអត់សរសើររឿងហ្នឹងណាណាបទទេសនាបញ្ចប់ប៉ុណ្ណេះសិនញាតញោមដល់កន្លែងចិត្តដល់កន្លែងអីណាចេះប៉ណ្ណាសូត្រប៉ុណ្ណឹងចេះប៉ណ្ណាសូត្រប៉ុណ្ណាចេះក្បាលចាប់បដាលផ្លោះកតុយវាប់ទៅយ៉ាងកែងណាយ៉ាងកែងញាតញោមចេះសូត្រណាយ៉ាងកែងចេះកុសលកម្មង្កតតពង្គរិយ៉ាងមតកាយនវេចាំបណ្ដាសាទិតសេចឹងណាអាកន្លែងណាចេះសូត្រប្រាវកន្លែងណាមិនចេះនិយាយខ្លះតើចាំទៅញោមយ៉ាងកិញចេះកុសលកម្មងនិយាយខ្លះយ៉ាងកិញចតិកកកម្មងទៅទៅចេះវិញអកតាពេងទៅជាកាច់តាពេងអានឹងអត់ត្រូវទេញាតញោមកតាពេងណាអទេវាកន្ធ្វានិវេតយុសัพពេលោកម្មហិលោកម្មហិយេដល់ឡពេលយេយេក៏អត់ច្បាស់កន្លែងហ្នឹងទេវាកន្ធ្វានិកន្ធ្វានិវេតយំទៅនិវេតយំលោកកម្មហិយេគាត់មិនចឹងលោកកានមញ្ញេសត្វតាជីវន្តាហារហេណាស្គុយអីតាប្រាប់ស្រួលយេខោអីខោយ៉ាងណាកណាព្រះលេងប្រកាន់ព្រោះអស់ថ្មីហើយអូត
ត្រូវទៀតញោមគាត់ត្រូវទៀតឯនេះអ្នកប្រាប់ខរហូតអាហ្នឹងយាយយាយបតាតាវិញកន្លែងណាចេះសោតលឺដែរកន្លែងណាំចេះអូសាខដល់ហូតឈឺកនោះឈឺដល់តាមប្រាក់កន្លែងហ្នឹងអត់ចេះទេអាកន្លែងណាចេះបានសោតប៉ិនយាយតាតានៅតកែរត់ទេមិនបានតាតាអូសាលីយើងទេញោមញោមអូសាលីយើងសឹងតែអ្នកចេះអ្នកដឹងច្រើនច្រើនយ៉ាងម៉េចនេះញាតញោមណាកន្លែងណាចេះសោតទៅកន្លែងណាំចេះនៅឲ្យស្ងៀមយាយខ្លះកន្លែងណាំចេះនៅលឺទេទៅទៅស្អីណានេះដាច់គេដាច់ឯងអើលីយ៉ាងបានប្រដំយកបនទៅចិត្តយកព្រមក៏ដោយអរតនីសរសើរធัวក៏ដោយចេះប៉ុណាសូត្រប៉ុណ្ណឹងមានបញ្ហាទេព្រោះដំណើរការនេះយើងលេងប្រកាន់គ្នាកើតទេញោមព្រោះយើងរួមដំណើរជាមួយគ្នាទៅហើយអញ្ចឹងមែនទេញាតិញោមណាអញ្ចឹងបើចោះបទធរទេសនាប៉ុណ្ណេះសិនញាតិញោមសុំស្លែងសិនមិនតាន់ចោលអស់ណាសុំស្លែងសិនញាតិញោមយកបនរវៈសិនលើកឡើងបនកុសលប្រគេនព្រះអង្គគ្រូឈិតហួតព្រះអង្គគ្រូយិនកុសលព្រះអង្គគ្រូទាំងពីរព្រះអង្គនិងលោកម្ចាស់ស៊ីមរៀបអីទាំងអាត្មាក្តីណាអីទាំងញាតិញោមក្តីសូមឲ្យសង្ឃប្រកបជួបប្រទេសតែសុខចម្រើនស្កប់ស្កល់ដល់ឲ្យមានពលពេញបរិបូរសម្បត្តិទ្រព្យហូរចូលច្រើនក្រៃដល់ភាពផៅពុកភូផងទលេសบายរីករាយអស់ទុក្ខភ័យដោយផលសទ្ធាសន្សំសពថ្ងៃទុក្ខសោករោគភ័យកំបីកើតមានសពគុណប្រពុតជួយបាត់ជួយបាំងប្រថុយជួយខាំងជួយរាំងជួយរៀបសង្សារវៈជួយជ្រប់ពីនៃការពារឲ្យញាតិញោមទាំងអស់គ្នាបានសុខជានិរន្តរ៍ហើយប្រជានេះតទៅមុខសូមឲ្យជួបឪពុកជួបមូលម្ដាយបងមានបងប្អូនសូមកបាយបាយខ្ចាត់ខ្ចាយបានសុខសប្បាយគ្រប់គ្រប់ជាតិតងអនុមោទនាសូមបញ្ជូនប្រទេសពួកព្រះ4ប្រការអាយុសូមឲ្យញាតិញោមមានអាយុវែងវឡៈវណ្ណៈមានពលសម្បល់កាយល្អសុខៈសុខបានសុខកាយសប្បាយចិត្តពលៈមានកម្លាំងកាយកម្លាំងសទ្ធាជ្រះថ្លាសូមឲ្យជួបប្រទេសសម្បត្តិ3ប្រការសម្បត្តិមនុស្សសបោសបាយសបោលុយចាយសបាយទាំងចិត្តសម្បត្តិទី2សម្បត្តិទេវតាកាលឡើងកាលណាមានសម្បត្តិសោយឯសម្បត្តិទី3ព្រះនិព្វានអស្រេចអស្លៀនអកាតអស្លាប់សោយដើម្បីជីវយោភាពញាតិញោមបកណាមចាស់គ្រប់ព្រះអង្គប្រាថ្នាពរណាសម្បត្តិណាសូមសម្រេចដោយបំណងអនុមោទនាការសម្ដែងធម៌ទេសនាសូមចប់តែប៉ុណ្ណេះអេវ៉ាំង